គាត់ថា3ប្រកួតហ្នឹងតែខ្ញុំសោកស្ដាយបំផុតគឺលេងជាមួយនឹងសេរីបងព្រោះដោយសារតែទីមួយសេរីពួកយើងលេងបាន 5-10 នាទីដំបូងគឺពួកយើងលេងល្អមានការវាយបោកគេជាខ្លាំងហើយជាពិសេសគឺខ្ញុំអាចជួយសង្គ្រោះបាល់ពេលនាទីបានហើយខ្ញុំគាត់ថាបាល់ហ្នឹងយើងអាចលេងតតោជាមួយនឹងគេបានតែដល់ពេលការគិតរបស់ខ្ញុំខុសផ្ទុយទៅវិញខុសដោយសារតែពួកយើងមានការធ្វើប្រហែសតិចតួចដើម្បីឲ្យគេវាយបោកយើងឲ្យគេមានគ្រាប់មុនយើងដល់តែ6គ្រាប់អញ្ចឹងខ្ញុំមានការសោកស្ដាយព្រោះលទ្ធផលហ្នឹងវាមិនសមទេអញ្ចឹងការតម្រង់នៅចូលតង់ទី2នៅនេះហ្នឹងខ្ញុំគិតថាតម្រង់យើងមានការផ្លាស់ប្ដូរព្រោះពេលចូលប្រជុំនៅតង់ទី2គ្រូបង្វឹកលីដេហ៊ុនគាត់ប្រាប់ថាដូរក្បួនលេងចែនចែវិញអញ្ចឹងឲ្យពួកយើងអាចលេងត្រូវគ្នាមុនតង់ទី1ល្អជាងតង់ទី1បាទហ្នឹងដូចខ្ញុំនិយាយខ្ញុំគិតថាពេលខ្ញុំសង្ឃួរបាទពេលនទីបានហ្នឹងខ្ញុំអត់មានគិតថាគេស៊ីដល់យើងដល់តែ6គ្រាប់អីទេយ៉ាងច្រើនថាថ្មីប្រអស់គឺ3គ្រាប់ដូចលេងមួយជប៉ុនអញ្ចឹងតែដល់ពេលអញ្ចឹងខ្ញុំអត់ដឹងគិតមិនដែរព្រោះតែដោយសារតែពួកយើងគិតខំប្រឹងប្រែងអស់ពីសមត្ថភាពតែមិនដឹងមិនថាលទ្ធផលវាបែបហ្នឹងតែពួកខ្ញុំប្រកួតក្រោយក៏ទៀតពួកខ្ញុំនឹងព្យាយាមគិតខំប្រឹងប្រែងបន្តទៀតមិនឲ្យទួលនៃជន់ខំផងឯងហើយខ្ញុំសូមអរគុណដល់អ្នកគ្រប់គ្រងអស់ដែលគាត់ខំប្រឹងមកគ្រប់គ្រងទាំង5ភ្លៀងហ្នឹងឲ្យទោះបីចាញ់លទ្ធផលចាញ់គេក៏ដោយក៏គាត់នឹងជួយខ្ញុំសូមអរគុណដល់ពួកគាត់